រឿងរ៉ាវថ្មីក្ដៅក្ដៅបន្ទាប់ពីបានឃើញលោកជំទាវអុកញ៉ាអៀនស៊ីវម៉ីប្រមចៅខ្លួនបំភ្លឺភ្លៀមស្រាប់តែលោកស្រីត្រីដាណាแชร์វីដេអូមួយរ ੂջ នយោយ៉ាងដូចនេះថាវីដេអូនេះសហការឧបត្ថម្ភដោយយីជូប្រែកាយដែលជាផលិតផលសុតនាំចូលពីប្រទេសថៃ100% អាចតំណាក់ធំនងទិញនិងចាយចាយបន្តតាមលេខទូរស័ព្ទ097652393ដើម0852562និង89និយាយជួប្រាយកាយជាផលិតផលល្អពិតពិតជឿជាក់ថាបងប្អូនជាច្រើនប្រកាសជាបានស្កល់យ៉ាងច្បាស់ពីវត្តតមានរបស់លោកស្រីត្រីដាណាដែលគាត់គឺជាម្ចាស់ brand គ្រឿងសម្អាងដ៏ល្បីឈ្មោះម្នាក់ហើយថែមទាំងជាថ care ហាងពេជ្រដ៏ធំមួយ ក្រុមទាំងទទួលបានការគាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់បងប្អូនទូតទាំងប្រទេសមកទិញគ្រឿងអលង្ការនៅក្នុងហាងរបស់លោកស្រីផងដែរចាក់ស្ដែងការពីយុបម្សិលមិញនេះលោកស្រីត្រីដាណាបានធ្វើការ share video មួយដោយនៅក្នុងវីដេអូនោះបានបង្ហាញពីវត្តមានរបស់លោកជំទាវអុកញ៉ាអៀនស៊ីវម៉ីដែលបានជេទៅលើបកគលមួយចំនួនការបងហោះសាអមជាមួយក្រុមផ្សាយយ៉ាងខ្លីថាណា JK ណាសားហាកណាតើអ្នកណាយល់អារម្មណ៍មួយនេះមើលហើយពិចារណាផងបងប្អូនខ្ញុំតំណាងឲ្យសមាជិកក្នុងដៃ70000អ្នករងចាំការសម្រេច2ដុល្លារការដើម្បីរកយុទ្ធធរកម្មិបង្ហោសារនេះបានធ្វើឡើងក្រោយពេលដែលលោកជំទាវអៀនសៀវមីបានចូលខ្លួនមកបំភ្លឺតាមដូចការកោះអាហៅនៅចំពោះមុខតំណាងអាយកាអមសាលាដំបងរាជយុធនេះភ្នំពេញ ហើយកាលពីរសៀលថ្ងៃទី29ខែមករាឆ្នាំ2021នេះពកព័ន្ធទៅនឹងករណីពីបាត់បរហាកែញុយញងបាទអឲ្យមានការរើសអើងដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញស្រាប់តែពេលមុននេះបាទក្តៅក្តៅតែម្ដងដោយលោកស្រីត្រីដណ្ណានឹងបានការបានធ្វើការសៀវចែករំលែកបន្ត ពីកណន័យ Facebook ដែលមានឈ្មោះថាបុនធឿនប្រុសស្អាតជ្រោយចង្វាដោយលោកស្រីត្រីតាណាបានតសេថាខ្ញុំសង្ឃឹមលើតឡាការរកយុទ្ធតិធឲ្យខ្ញុំព្រោះខ្ញុំមិនចេះជេរណាតវិញទេខ្ញុំចេះតែរកច្បាប់មកដោះស្រាយដោយកណន័យ Facebook ដែលមានឈ្មោះថាបុនធឿនប្រុសស្អាតជ្រោយចង្វាបានតសេផុសនៅលើកណន័យ Facebook របស់លោកថា ដឹងការប៉ុតហើយម្ចាស់បណ្ដឹងដែលហ៊ានប៉ិងអង្កាអៀនសៀមៃរហូតឈានទៅដល់មានការមានដីកាបង្កប់ឲ្យនាំខ្លួននោះគឺលោកស្រីត្រីដាណាមហាជនជាច្រើនពិតជាមានមន្ទិលសងសាយយ៉ាងខ្លាំងថាអ្នកណាទៅដែលហ៊ានចេញមុខតតាំងផ្លូវច្បាប់ជាមួយនឹងស្ដាច់ជេររូបនេះព្រោះកន្លងមកគាត់ណាជេរគេឡើងផ្អើលសង្គម តែមិនដែលឃើញមានអ្នកណាហ៊ានក្អកណាជាមួយគាត់ឡើយតែទីបំផុតភៀបអ umnut របស់គាត់ត្រូវបានកាច់បំបាក់ដោយច្បាប់ដែលម្ចាស់បណ្ដឹងគឺលោកស្រីត្រីដាណាដែលមហាជននេះគ្រប់គ្នាបានស្គាល់យ៉ាងច្បាស់ថាជាស្ត្រីចិត្តធរតាំងតើមានវត្តមានចូលរួមរាល់កិច្ចការងារមនុស្សធម៌ផ្សេងៗចះស្ដែងបើយោងតាមការសង្កេតកន្លងមក បងប្អូនក៏បានជ្រាបដែរថាលោកស្រីត្រីដណ្ណាគាត់គឺជាស្ត្រីជើងខ្លាំងមួយរូបផ្នែកចំនួនតាមអនឡាញផងដែរតែមិនដាល់ឃើញគាត់ជេរអ្នកណាដើម្បីយកល្បីខ្លួនឯងតតែសោះផ្ទុយទៅវិញអុកញាអៀនស៊ីវម៉ៃក៏ជាអ្នករកស៊ីតាមអនឡាញដែរតែគាត់นิยมយកការជេរដើម្បីតែកទាញភាពល្បីល្បាញរបស់គាត់ពេលនេះមហាជនបានដាក់រหัสនាម អើគាត់ថាជាស្ដេចជេប្រចាំប្រទេសទីបំផុតផលិតខ្លួនជេចំលោកស្រីត្រីដាណាគាត់ក៏នៅតែរក្សាភាពថ្លៃថ្នូរជំនិចគឺគាត់មិនជេវិញទេតែក៏មិនអោយរួយខ្លួនដែរគឺគាត់បានជ្រើសរើសយកផ្លូវច្បាប់ដើម្បីដោះស្រាយបញ្ហាជំនិចច្បាស់ហើយប្រិយមិត្តណាច្បាស់ហើយថាអ្នកដែលប្តឹងអង្គញាអៀនសៀវមីពីបាត់បរហាកេជាសាធារណៈ ញុញងឲ្យមានការរើសអើងដែលប្រព្រឹត្តទៅនៅរាជយុធនេះភ្នំពេញគឺលោកស្រីត្រីដាណាបាទលោកស្រីត្រីដាណានឹងអាចនិយាយបានថាគាត់គឺជាជំទៀវមួយរូបដែរណាលោកស្រីត្រីដាណាគាត់គឺជាជំទៀវមួយរូបដែរចោះជំទៀវមួយរូបទៀតជឿនរណាណាជំទៀវមួយរូបទៀតជឿនរណាដោយសារព័ត៌មានបានចោះស្ عاي ឲ្យដំណឹង អត់តទួលបានពីខាងបងបងមានសមត្ថកិច្ចថ្ងៃដែរសមត្ថកិច្ចបានចុះណាតាមនាយកាបង្កប់ឲ្យនាំខ្លួនអុកញាអៀនសៀវម៉ៃដល់ផ្ទះនោះឃើញថាបាទបងបងមានសមត្ថកិច្ចហ្នឹងគាត់បានបច្ចាក់ណាថាដើមបណ្ដឹងគឺមានចំទៀវដល់មានអធិបុលពីរនាក់ដែលបានដាក់ពាក្យបណ្ដឹងអុកញាអៀនសៀវម៉ៃអញ្ចឹងឥឡូវនេះគឺដឹងមួយហើយប្រចាំណាគឺលោកស្រីត្រីដាណា ដែលជាមនុស្សចាប់ធွာចាត់ប៉ុនដែលតែងតែជួយដល់បជាពរដ្ឋដែលជួបនៅទឹកលម្បាក់គ្រោះទឹកជំនន់ណាអឺបងប្អូនកុមាកំព្រាបងប្អូនទីតលក្រចាស់ជរាជនពិការគឺលោកស្រីត្រីតាណាបានជួយចេញចាកជាពីសិសនោះគឺបានបរិច្ចាណថាវិការផ្តខ្លួននឹងជួយដល់មន្ទីរពេទ្យគុណធៈបុផាជួយដល់កកកបានកំហមនៅកម្ពុជាឃើញថាជាអង្គើ អមួយដែលជាគំរូនៅក្នុងសង្គមមែនទែនសំបីតែរឿងរ้ายនេះដែលលោកជំទាវបាទអុកញ៉ាអៀនសៀវមីណាបានអនិយ័យប៉ះពាល់ទៅលើលោកស្រីត្រីដាណាក៏លោកស្រីត្រីដាណាអាចមានអប្រតិកម្មតបតអ្វីវិញដែរសុកចិត្តរកផ្លូវច្បាប់បាទដើម្បីយកមកដោះស្រាយគ្នាវិញនេះគឺជាគំរូមួយដ៏ល្អទៀតបាទគំរូមួយដ៏ល្អទៀតសម្រាប់ ប្រជាជនកម្ពុជាយើងអញនិយាយបានថាយើងគួរតែដោះស្រ័យគ្នាតាមផ្លូវច្បាប់តាមសន្តិវិធីប្រសើរជាងយើងលាយហែកហួរគ្នាតាមបណ្ដាញសង្គមតាក់ទងទៅនឹងរឿងរ៉ាវនេះផងដែរឃើញថាទទួលបានការចាប់អារម្មណ៍ច្រើនមែនទែនពីស umn ាក់ប្រជាពលរដ្ឋកម្ពុជាអ្នកនីយមតាមដានណាបកគលលបីលបីនៅក្នុងបណ្ដាញសង្គមយកដឹងស្រាប់ហើយថាលោកចំទៀវ អោកញ៉ាៀមជិះម៉ាស៊ីនកាត់ក៏ជាមនុស្សដ៏មានអតិពលដែរនៅក្នុងវិស័យអនឡាញចំដានឯលោកស្រីត្រីដាណាវិញក៏ជាបុគ្គលដ៏អាសែនជោគជ័យនៅក្នុងវិស័យអនឡាញគឺវិស័យលក់ផលិតផលតាមបណ្ដាញសង្គមឃើញថាគាត់គឺជាស្ត្រីដ៏ជោគជ័យដូច្នេះអាចនិយាយបានថាគាត់តស៊ូមែនទែនតាំងតើពីបាត់ដៃតទៅទេរហូតបាខ្លាយទៅជាអ្នកមានមួយរូបនៅក្នុងសង្គមខ្មែរយូរនេះពេលបច្ចុប្បន្ន អ៊ីចឹងតើតោងតឹងរឿងរាវនេះប្រិយប្រមាត់បានដើមបណ្ដឹងច្បាស់លាស់ហើយគឺលោកស្រីត្រីនោណាគឺជាអ្នកបណ្ដឹងណជំទាវអុកញ៉ាអៀនសៀវម៉ៃចំណែកឯលោកជំទាវហ៊ុនសីណាតនោះក៏បានចេញប្រតកម្មម្ដងជាពីរដងដែរទៅលើរឿងរាវបាទលោកជំទាវអុកញ៉ាអៀនសៀវម៉ៃដោយលោកជំទាវហ៊ុនសីណាតនឹងសូមអោយប្រជាពលរដ្ឋកម្ពុជាអ្នកនិយមគ្រប់គ្រងវិស័យ អើគេហៅថាអនឡាញណាបើវិស័យលក់ផលិតផលតាមអនឡាញឲ្យតាមដានឲ្យម៉ាន់តែនតេកតងតនឹងរឿងរាវបើការប៉ឹងផ្ដាល់គ្នានេះតេកតងតនឹងអត្ថបទព័រមៀនបើសិនជា адміністра តង់ដាលើកទៅលុបត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តែភ័យតោះជាចុងក្រោយ адміністра តង់ដាសូមជម្រាបលាបាទ